្លៀងធ្លាក់4 5មេដើមឆ្នាំបងប្អូនណៃនឹកឃើញតំពាំងត្រាំទឹកផ្អកកាលពីនៅជាមួយម៉ែក្បែរផ្ទះមានរស្មីតំពាំងភ្លុះមកចាំអីជីកមកត្រាំទឹកផ្អកជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះម៉ៃ Kitchen ក៏ត្រាំដែរតែគឺដោយសារតែព្រឹកមិញហ្នឹងខ្ញុំទៅផ្សារឃើញមានតំពាំងលក់ប្រងព្រាតទិញ4ដុំ 10,000 រៀលរំដេងនិងម្ទេសក៏ទិញ 1,000 ដែរខ្ទឹមសខ្ញុំប្រាប់2ដុំបងប្អូនខ្ទឹមសដាក់ច្រើនជាងហ្នឹងក៏បានពេលដែលត្រាំចូលជាតិខ្ទឹមសហ្នឹងក៏ឆ្ងាញ់ណាស់ដែរស្រួយស្រឹបស្រឹបបាទទឹកផ្អកវិញខ្ញុំអត់មានទេដល់ពេលទិញគេនៅសៀមរាបផ្សារដើមកលាញ់អត់មានផ្អកចៅតប៉ែអីលីងមានតែផ្អកចៅអង្គលីងអត់ហើយទិញយកមកធ្វើតែម្ដងទៅប្រហែលជារសជាតិប្លែកហើយមកទៅមួយដបទឹកសុទ្ធហ្នឹង 3,000 រៀលរើរួចហើយចាត់ការម្ទេសមុនគេដោយកាត់យកតែតងចេញហើយរំដេងក៏កោសយកសម្បកចេញដែរខ្ទឹមសបកសម្បកចេញឲ្យស្អាតយកតំពាំងមកបកសម្បកចេញការបកក៏ងាយណាស់ដែរបងប្អូនដោយគ្រាន់តែយកចុងកំបិតមកឆូត2 3ឆ្នោតហើយចាប់ហែកតែម្ដងបន្ទាប់មកយើងចិតចោលខ្លះយកតែសាច់ខ្ចីខ្ចីបានហើយ4ដុំដែលខ្ញុំទិញមកបកសម្បកហើយសល់តែ8ខាំតែប៉ុណ្ណោះលាងទឹកហើយហាន់រំដេងជាចំណិតចំណិតចំណែកឯខ្ទឹមសខ្ញុំអត់មានធ្វើអីទេដាក់ទាំងមូលតែម្ដងម្ទេសក៏ដែរតំពាំងហាន់ជាចំណិតចំណិតឲ្យរាងក្រាស់ពេលដែលយើងយកទៅត្រាំទៅវាស្រួយល្អជាពិសេសខាងគល់វារឹងដែរអញ្ចឹងយើងកាត់ទៅតឹងទៅស្រួលញ៉ាំបើខាងចុងវិញវាមិនអីទេកាត់ទៅតឹងក៏បានបដោយក៏បានហាន់រួចហើយបន្តមកទៀតខ្ញុំយកតំពាំងទៅដាក់ចូលក្នុងខ្ទះចាក់ទឹកឲ្យលិចឲ្យរាងច្រើនបន្តិចគឺស្រួលរងាស់វារៀងយូរដែរបងប្អូនរយៈពេលប្រហែលជា20ទៅ30នាទីបងប្អូនការស្ងោរហ្នឹងវាអាស្រ័យលើតំពាំងដែរដូចជាតំពាំងឫស្សីព្រៃអីវាហាងខ្លាំងណាស់អញ្ចឹងត្រូវរងាស់រៀងយូរតម្រង់តែបាត់ហាងតែតំពាំងខ្ញុំទិញមកហ្នឹងអ្នកលក់គាត់ប្រាប់ថាតំពាំងឫស្សីផ្អែមអញ្ចឹងអត់សូវហាងទេខ្ញុំរងាស់ប្រហែលជា20នាទីបាត់ហាងមែនស្រង់ដាក់ចានទុកមួយឡែកសិនខ្ទះដដែលហ្នឹងមិនបាច់លាងក៏បានដែរបងប្អូនដាក់លើភ្លើងដាក់ស្ករត្នោតមួយស្លាបព្រាកំប៉ុងចូលស្ករត្នោតខ្ញុំដាក់ប៉ុណ្ណឹងសិនបើសិនជាស្ទើចាំថែមក្រោយកំឡោចឲ្យឡើងជើងអង្ក្រងឲ្យឡើងក្រហមហើយចាក់ទឹកផ្អកដែលទិញមកចូលកន្លះដបសិនក៏ឲ្យរលាយស្ករអស់ភ្លក់មើលដល់ពេលទឹកផ្អកនឹងវាសាបអញ្ចឹងខ្ញុំថែមទាំងអស់តែម្ដងបន្ទាប់ពីពុះម្ដងទៀតហើយថែមរំដេងនិងទឹកជាចូលប្រហែលជា300មីលីលីត្របងប្អូនទឹកយើងត្រូវដាក់លៃលោកយ៉ាងណាស្មានទៅតាមតំពាំងរបស់យើងធ្វើម៉េចពេលដែលយើងចាក់ចូលទៅឲ្យលិចតំពាំងទឹកផ្អកពុះកញ្ជ្រោលខ្លាំងហើយភ្លក់មើលម្ដងទៀតថែមរសជាតិដែលខ្វះខាតចូលនិយាយទៅរសជាតិត្រូវតែផ្អែមត្រូវតែប្រៃបើបងប្អូនប្រើប៊ីចេងពេលហ្នឹងអាចថែមប៊ីចេងបានប៉ុន្តែបើល្មមហើយបិទភ្លើងចាក់ម្ទេសចូលទុកឲ្យចុះត្រជាក់បន្តិចសិនយើងងាកមករៀបចំតំពាំងដាក់ចូលក្នុងក្រឡចំពោះក្រឡបើអាចខ្ញុំសូមណែនាំបងប្អូនឲ្យប្រើក្រឡកែវឬក៏ថ្មទៅល្អដោយក្រឡកែវខ្ញុំរៀងធំបន្តិចដែរតែអញ្ចឹងក៏ល្អម្យ៉ាងដែរស្រួលដាក់ចូលដាក់តំពាំងចូលមុនដាក់មើមខ្ទឹមសពីលើដួសទឹកផ្អកដែលនៅក្តៅៗដាក់ចូលចាក់ចូលតែម្ដងក៏បានដែរបងប្អូនតែដោយសារតែខ្ញុំថតចែកជូនបងប្អូនទស្សនាទៅខ្ញុំដួសខ្លាច់កំពប់ចាក់ទឹកផ្អកចូលក្នុងកែវអស់ហើយទៅយកវែកទៅសង្កត់ឲ្យណែនផ្អាប់ទុកមួយយប់ទៅអាចញ៉ាំបានតែបើពីយប់ចេញជាតិជូរតិចៗក៏រឹតតែឆ្ងាញ់មើលបងប្អូនឥឡូវតំពាំងត្រាំទឹកផ្អករបស់យើងអាចញ៉ាំបានហើយស្រួយឆ្ងាញ់ខ្ទឹមស
ក៏ឆ្ងាញ់ណាស់ដែរតែបើរសជាតិវិញគឺនៅចាញ់កាលដែលម៉ែធ្វើឲ្យញ៉ាំតិចប្រហែលមកពីទឹកផ្អកហើយមើលទៅអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់មើលបងប្អូននៅខេត្តកំពង់ចាមណាខ្លះដែលធ្លាប់ញ៉ាំទំពាំងត្រាំទឹកផ្អកឆ្ងាញ់ដូចខ្ញុំថាមែនអត់បើសិនជាឆ្ងាញ់កុំភ្លេចណាចូលមកខមមិនប្រាប់ខ្ញុំវិញផងហើយក៏កុំភ្លេចជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីថ្មីប្លែកប្លែកដែលបរិយាយពីការធ្វើម្ហូបនិងការដើរកំសាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា